ចាននាងខ្ញុំជួសុភ័ក្រសូមគោរពជម្រាបសួរពុកម៉ែមីមីងបងប្អូនទាំងអស់ដែលកំពុងតាមដានស្ដាប់សំឡេងសង្គមស៊ីវិលជាទីគោរពនិងជាទីនឹករលឹកចាកម្មវិធីស្ត្រីអាចធ្វើបានបានវិលមកជួបអស់លោកស្រីប្រិមិត្តអ្នកនាងកញ្ញាតាមពេលវេលាដែលបានកំណត់នឹងសន្យាដែលរៀងធ្វើដែលធ្វើការផ្សាយរៀងរាល់ថ្ងៃប្រហោះចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកហើយកម្មវិធីយើងក៏បន្តផ្សាយផ្ទាល់ទៅតាមវិទ្យុមួយចំនួនផងដែរគឺវិទ្យុសំបុកឃុំ FM 105រាជធានីភ្នំពេញវិទ្យុសារិកាភ្នំពេញ 106.50 វិទ្យុសារិកាកំសាន្តភ្នំពេញ 106.70 វិទ្យុសៀមរាប 91.25 បាត់ដំបង 91.25 និងបន្ទាយមានជ័យ 101 MHz ចាកម្មវិធីយើងក៏មានការឡាយតាមរយៈ Facebook ផ្ទាល់ផងដែរលោកអ្នកគ្រាន់តែ search រកពាក្យ Comfrel ឬក៏ Wi-Fi Comfrel C O M F R E L ចាហើយលោកអ្នកនឹងឃើញការផ្សាយឡាយរបស់យើងនឹងរូបភាពទាំងស្រុងតែម្ដងចាហើយលោកអ្នកកម្មវិធីរបស់យើងក៏មានការចូលរួមចាពីសំណាក់វាគ្មិនរបស់យើងមួយរូបផងដែរចាពាក់ព័ន្ធជាមួយនឹងភារកិច្ចរបស់ថ្ងៃនេះគឺស្ត្រីនឹងការបោះឆ្នោតហើយកម្មវិធីរបស់យើងក៏បងប្អូនប្រិយមិត្តក៏មានអាចចូលរួមជាមតិយោបល់ចោទជាសំណួរនិងចងល់ផ្សេងផ្សេងមកកាន់កម្មវិធីរបស់យើងផងដែរតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធចា012 433 437ចា016 544 398និង015 724 និង171ចាកម្មវិធីរបស់យើងនឹងស្វាគមន៍ដោយក្តីរីករាយចាគូរំលឹកផងដែរថាថ្ងៃបោះឆ្នោតក្រមប្រឹក្សាជ្រើសរើសក្រមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017អាណត្តិ4ក៏ខិតជិតមកដល់ផងដែរចានៅខ្វះតែ2ថ្ងៃទៀតទេអញ្ចឹង2ថ្ងៃនឹងថ្ងៃ1 2 3នេះចានៅខ្វះ2ថ្ងៃទៀតទេចាក៏យើងខ្ញុំក៏សូមអំពាវនាវឲ្យពលរដ្ឋទូទាំងប្រទេសទៅបោះឆ្នោតឲ្យបានគ្រប់គ្រឹកគ្នាដែរប្រជាពលរដ្ឋយើងទាំងអស់គឺជាសំឡេងឆ្នោតគឺជាម្ចាស់ឆ្នោតដែលយើងអាចជ្រើសរើសមេដឹកនាំណាដែលខ្លួនពេញចិត្តចាហើយក៏សូមបញ្ជាក់ផងដែរថាថ្ងៃបោះឆ្នោតថ្ងៃទី4ខែមិថុនាឆ្នាំ2007គឺធ្វើនៅថ្ងៃអាទិត្យចាគឺតែមួយថ្ងៃគត់នៅវេលាម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលហើយអ្នកបោះឆ្នោតត្រូវទៅបោះឆ្នោតនៅការិយាល័យបោះឆ្នោតដែលឈ្មោះរបស់ខ្លួនមាននៅក្នុងបញ្ជីបោះឆ្នោតនៃការិយាល័យនោះគឺទៅបោះឆ្នោតតាមលេខកូដការិយាល័យនិងលេខរៀងឈ្មោះរបស់ខ្លួនដែលបានកត់ត្រាទុកចាយ៉ាងណាមិញកម្មវិធីរបស់យើងថ្ងៃនេះគឺដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងគឺស្ត្រីនឹងការបោះឆ្នោតហើយក៏យើងមានការចូលរួមពីសំណាក់វាគ្មិនរបស់យើងគឺលោកស្រីស៊ុនកេតសេរីលក្ខដែលជាអ្នកសម្របសម្រួលផ្នែកអប់រំនឹង gender ចានៃអង្គការ Confrel ហើយចាអរគុណហើយយើងក៏មានសំណួរសួរទៅកាន់លោកស្រីហើយដូចខ្ញុំប្រាប់ជម្រាបពីខាងដើមលោកអ្នកក៏អាចចូលរួមចាបញ្ចេញជាមតិយោបល់ចងល់ផងដែរនៅកម្មវិធីរបស់ក្នុងដំណើរការកម្មវិធីរបស់យើងចាលើនេះគាត់ក៏បានមកដល់បន្ទប់ផ្សាយរបស់យើងផ្ទាល់ផងដែរចាខ្ញុំសូមសួរសុខទុក្ខគាត់បន្តិចចាជម្រាបសួរមកចាជម្រាបសួរអូនចាបងសុខសប្បាយបងសុខសប្បាយធម្មតាចាអូនវិញសុខសប្បាយអត់សុខសប្បាយបងសុខសប្បាយចាលឺសួរថាមានប៉ះអីចូលតាមផ្លូវជានៅលើចាជាជាប៉ុន្តែគ្រាន់តែឈឺដៃតិចចុះដៃនឹងអាចកាត់ចេញអូយបងអត់កាត់ទេចាគ្រាន់តែកញ្ចក់នឹងអាចដោះបានវិញចាអូខេអរគុណចាពាក់ព័ន្ធជាមួយនឹងវិធានបទយើងថ្ងៃនេះស្ត្រីនឹងការបោះឆ្នោតខ្ញុំក៏មាន
ប្រហែលសំណួរសួរទៅបងចាពាក់ព័ន្ធជាមួយនឹងស្ត្រីចាខ្ញុំសូមជម្រាបសួរបងថាចំពោះស្ត្រីមេផ្ទះដែលធ្វើការមកមានយកនៅក្នុងផ្ទះហ่าគាត់មានកូនមានចៅឬក៏ពាក់ព័ន្ធជាមួយនឹងចង្ក្រានជើងឆ្នាំងឬក៏អ្វីផ្សេងផ្សេងនៅក្នុងផ្ទះគាត់ហ្នឹងហើយអ្វីបានគាត់ត្រូវខ្វល់ខ្វាយអំពីការបោះឆ្នោតបងចាជាបឋមខ្ញុំសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនបងប្រុសបងស្រីពូមីងមីងទាំងអស់ដែលតែងតែតាមដានស្ដាប់ការផ្សាយសម្លេងសង្គមស៊ីវិលជាទីគោរពនិងជាទីរាប់អានចឹងដូចកញ្ញាជូសុភ័ក្របានលើកមកចឹងយើងនឹងធ្វើការពិភាក្សាគ្នាជាមួយនឹងប្រិមត្តអ្នកស្ដាប់ទាំងអស់តកតងនឹងស្ត្រីនឹងការបោះឆ្នោតហើយយើងផ្ដោតសំខាន់តកតងទៅនឹងនីតិវិធីនៃការបោះឆ្នោតថ្ងៃបោះឆ្នោតហើយអ្នកពាក់ព័ន្ធផ្សេងផ្សេងដូចជាស្ត្រីជាពិសេសស្ត្រីយុវជនជនពិការហ្នឹងតើត្រូវតែយកចិត្តដាក់យ៉ាងម៉េចខ្លះហើយធ្វើម៉េចដើម្បីឲ្យខ្លួនងាយស្រួលក្នុងការទៅបោះឆ្នោតចា៎ឆ្លើយនឹងសំណួរនេះយើងឃើញថាទោះបីស្ត្រីលោកមានការមានញឹកមានតែកិច្ចការផ្ទះទេការងាររោគរបរទួលទៀងទទួលទៀនក្តីហើយកិច្ចការផ្សេងផ្សេងក្តីក៏ហើយនឹងជាពិសេសដែលថាស្ត្រីដែលមេផ្ទះជាពិសេសហ្នឹងគាត់អត់សូវបានគិតគូរអំពីកិច្ចការចូលរួមក្នុងការនយោបាយហ្នឹងហើយគាត់គិតថាការងារផ្ទះសំខាន់សម្រាប់ក្រុមគ្រួសារគាត់សម្រាប់កូនសម្រាប់ឪពុកម្ដាយគាត់ចាស់អីចឹងណាចាបងទោះបីយ៉ាងណាក៏ដោយទោះបីមានការមមាញឹកក៏ដោយបងប្អូនស្ត្រីគួរតែទៅចូលរួមទៅបោះឆ្នោតទាំងអស់គ្នានៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2007ខាងមុខនេះដែលនៅសល់តែរយៈពេល2ថ្ងៃឬក៏3ថ្ងៃយើងមើលទៅ3ថ្ងៃបើរាប់ពីថ្ងៃនេះទៅ3ថ្ងៃចាបើរាប់ពីស្អែកទៅនៅសល់2ថ្ងៃទៀតអញ្ចឹងត្រូវតែត្រៀមខ្លួនឲ្យជាស្រេចដើម្បីថាទៅចូលរួមក្នុងការបោះឆ្នោតជ្រើសរើសតំណាងរបស់យើងដែលខ្លួនពេញចិត្តនៅក្នុងថ្នាក់មូលដ្ឋានហ្នឹងជាពិសេសក្នុងឃុំសង្កាត់ហ្នឹងយើងឃើញថាតួនាទីរបស់យើងទាំងអស់គ្នាក្នុងការជ្រើសរើសតំណាងអ្នកដឹកនាំដើម្បីអភិវឌ្ឍប្រទេសជាតិគឺកាន់តែមានវាមានសារៈសំខាន់ណាស់ហើយដើម្បីជ្រើសរើសអ្នកដែលយើងពេញចិត្តទៅអភិវឌ្ឍនៅឃុំសង្កាត់របស់យើងឲ្យមានភាពប្រសើរឡើងជាងមុនចា៎ដូច្នេះសូមបងប្អូនស្ត្រីបងបងមីងអ៊ំស្រីបងប្អូនជាពិសេសអ៊ំស្រីបងស្រីជាពិសេសនឹងមីងអីសូមគោរពអញ្ជើញទៅឆ្លៀតពេលទៅថាពេលឆ្លៀតពេលហ្នឹងគឺថាដើម្បីប្រើប្រាស់សិទ្ធិរបស់យើងហើយសិលឹកឆ្នោតរបស់យើងពិតជាមានតម្លៃទោះបីយើងម្នាក់ឯងសិលឹកឆ្នោតតែមួយសិលឹកក្តីបើមិនយើងគិតថាម្នាក់ឯងអត់អីទេចុះបើគ្រប់គ្នាគិតបែបហ្នឹងតើការប្រើប្រាស់សិទ្ធិនយោបាយរបស់យើងការចូលរួមក្នុងនាមជាអ្នកទទួលខុសត្រូវជាម្ចាស់ឆ្នោតដែរនេះគឺជាផ្ទះរបស់យើងជាភូមិឃុំរបស់យើងហ្នឹងយើងគិតថាយើងអត់បានទុកឲ្យអ្នកផ្សេងសម្រាប់ចិត្តជំនួសយើងឬក៏យើងមិនទៅបោះឆ្នោតម្នាក់អ្នកផ្សេងក៏គេទៅអីចឹងជំនួសយើងអញ្ចឹងកុំគិតបែបហ្នឹងសូមទៅចូលរួមទាំងអស់គ្នាហើយឆ្លៀតពេលទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាសម្រាប់ចិត្តបោះឆ្នោតជាពិសេសសម្រាប់ចិត្តបោះឆ្នោតជ្រើសរើសតំណាងស្ត្រីរបស់ខ្លួននៅឃុំសង្កាត់របស់ខ្លួនចាហើយដែលយើងមានអ្នកបោះឆ្នោតជាង 53% ខ្ញុំសង្ឃឹមថាបងប្អូនស្ត្រីនឹងទៅបោះឆ្នោតគាំទ្រគណៈបកណាដែលមានដាក់ស្ត្រីច្រើននៅជួរខាងលើចាហើយនឹងអាចផ្តល់ឱកាសឲ្យស្ត្រីនឹងបានក្លាយទៅជាអ្នកដឹកនាំនៅថ្នាក់មូលដ្ឋានរបស់យើងហើយយើងឃើញថាស្លឹកឆ្នោតមួយស្លឹករបស់បងប្អូនពូមីមីងនឹងពិតជាជួយដល់អនាគត
ពួកយើងទាំងអស់គ្នាកូនចៅរបស់យើងចំនួនក្រោយក្រោយទៀតចាហើយយើងត្រូវតែមានការទទួលខុសត្រូវខ្ពស់ក្នុងការកាត់សេចក្តីទៅដល់អ្នកដឹកនាំរបស់យើងតើអ្នកណាដែលល្អដែលយើងសង្ឃឹមថាអាចដឹកនាំភូមិឃុំរបស់យើងឈានទៅរកភាពរីកចម្រើនខ្លាំងហើយធ្វើឲ្យការរស់នៅរបស់យើងប្រកបដោយសុខដុមរមនាចា៎ចា៎ចា៎អរគុណបងស្រីច្រើនចា៎ចំពោះខ្ញុំសូមជម្រាបសួរបងស្រីមួយសំណួរទៀតណាដើម្បីបោះឆ្នោតឲ្យងាយស្រួលតើយើងធ្វើមានឯកសារអ្វីខ្លះបងចា៎អញ្ចឹងដើម្បីដោយសារបងប្អូនស្រីយើងភាគច្រើនគាត់មមាញឹកហើយអញ្ចឹងទី1ត្រូវតែប្រកាសក្នុងចិត្តថាពីលើទៅគេបិទឈ្មោះបញ្ជីឈ្មោះអ្នកបោះឆ្នោតនៅតាមឃើញកូខូសបគណៈកម្មការឃុំសង្កាត់រៀបចំកាយបោះឆ្នោតកាលពីម្សិលមិញខ្ញុំក៏បានទៅមើលកាយឡ័យកន្លែងសង្កាត់នៃខ្ញុំត្រូវបោះឆ្នោតដែរខ្ញុំឃើញគេបិទបញ្ជីឈ្មោះច្រើនមែនទែនមានរូបថតមានអីមានលេខរៀងលេខកូដកាយឡ័យអីចឹងទាំងអស់អញ្ចឹងហើយគួរតែឆ្លៀតពេលតិចចុងម៉ោងអីចឹងទៅកូខូសបក្តែយើងហៅពាក្យសាមញ្ញថា fetch CEC នឹងឬគណៈកម្មការទីស្នាក់ការគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតបើយើងទៅរទីស្នាក់ការនឹងអត់ឃើញទេយើងអាចទៅសាលាឃុំខ្ញុំឃើញនៅសាលាឃុំក៏គេមានការបិទបញ្ជីឈ្មោះអ្នកបោះឆ្នោតដែរអញ្ចឹងយើងអាចទៅសាលាឃុំហើយបើសិនជាយ៉ាងណាយើងចង់ទៅមើលខាងនោះបច្ចាក់ឲ្យបន្ថែមទៀតអាចសួរសាលាឃុំថាទីស្នាក់ការកូខូសបនឹងនៅណាគេនឹងប្រាប់យើងថានៅកន្លែងណាហើយចាវានៅជិតឃុំនឹងទេចាទី1ត្រូវតែប្រកាសក្នុងចិត្តថាឈ្មោះរបស់ខ្លួនមាននៅក្នុងបញ្ជីបោះឆ្នោតចុងក្រោយផ្លូវការចាទី2ត្រូវតែត្រៀមឯកសាររួចជាស្រេចក្នុងការឯកសារបញ្ជាក់អត្តសញ្ញាណដោយដូចជាអត្តសញ្ញាណបានសញ្ជាតិខ្មែរឬក៏ឯកសារបញ្ជាក់អំពីអត្តសញ្ញាណហ្នឹងបំរើការឲ្យការបោះឆ្នោតហ្នឹងបើមិនយល់លើអត់តាន់ធ្វើទេសូមរស់រាន់ទៅធ្វើឲ្យហើយចាកុំឲ្យដល់គៀកពេលយើងនៅសល់ទៅប្រហែលថ្ងៃទេអញ្ចឹងត្រូវត្រៀមឯកសារហ្នឹងបច្ចាក់ឡើងវិញឯកសារអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរត្រូវតែមាននៅក្នុងដៃរៀបចំរោក្នុងឯកសារនឹងត្រៀមហើយស្រេចឬក៏ឯកសារបញ្ជាក់អំពីអត្តសញ្ញាណបម្រើការបោះឆ្នោតចាហើយទី3ដើម្បីបោះឆ្នោតងាយស្រួលទៅត្រៀមខ្លួនទៅឲ្យទាន់ម៉ោងចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលនឹងក្នុងចន្លោះពេលហ្នឹងគឺថាលៃលោកពេលណាមួយដែលសំរម្មសម្រាប់បងប្អូនស្ត្រីយើងអាចទៅងាយស្រួលក្នុងការបោះឆ្នោតអញ្ចឹងកុំឲ្យទៅយឺតម៉ោងឲ្យសោះចាយឺត2 3នាទីក៏អត់បានបោះឆ្នោតដែរចាដល់ពេលម៉ោង3គត់គឺមន្ត្រីសន្តិសុខមន្ត្រីកាយឡ័យបោះឆ្នោតហ្នឹងគាត់នឹងចាប់ផ្ដើមប្រមូលអ្នកដែលនៅសេសសល់ក្នុងជួរហ្នឹងដើម្បីបោះឆ្នោតឲ្យបានអស់គ្រប់គ្នាចាអញ្ចឹងបើសិនជាលោកស្រីអ្នកបងស្រីមានមីងលោកអ៊ំអីអ៊ំស្រីអ៊ំប្រុសអីទៅយឺតយ៉ាវនឹងគេមិនមានបានន័យថាគេមិនអនុញ្ញាតឲ្យបោះឆ្នោតបានឡើយចាមិនមានសិទ្ធិបោះឆ្នោតនៅពេលដែលយើងមកយឺតតែ2 3នាទីហ្នឹងចាអញ្ចឹងពិតជាមានសារៈសំខាន់មែនទែនហើយបើមួយទៀតបើបីឲ្យនេះគឺត្រូវតែគាត់លេខបើងាយស្រួលហើយលឿនហ្នឹងគាត់លេខកាយឡ័យខ្លួនហ្នឹងលេខកូដកាយឡ័យលេខប្រមាណហើយលេខរៀងទីប្រមាណហ្នឹងត្រូវឲ្យចាំឲ្យច្បាស់ទៅដើម្បីស្រួលទៅចូលទៅយើងដឹងលេខរៀងទីប្រមាណរបស់ខ្លួនឯងហើយកុំឲ្យខាតពេលវេលាក្នុងការជួនកាលយើងឆ្លៀតពេលថាកន្លះម៉ោងស្រាប់តែយើងអត់ចាំអញ្ចឹងយើងប្រើពេលដល់ទៅមួយម៉ោងអីចឹងហើយបងប្អូនស្ត្រី
ជាពិសេសពេលមកបាយពេលធ្វើអាហារសម្រាប់ក្រុមគ្រួសារអីហ្នឹងមិនថាបងប្អូនស្ត្រីបងប្អូនបរោះខ្លះក៏គាត់មានភារកិច្ចក្នុងការធ្វើអាហារពេលប្រចាំថ្ងៃខ្លួនឯងដែរពេលខ្លះអញ្ចឹងហើយត្រូវតែប្រកាសក្នុងចិត្តថាមានស្គាល់លេខកូដកាយឡ័យហើយនឹងលេខរៀងខ្លួនឯងឲ្យបានច្បាស់ចា៎ចា៎អរគុណច្រើនបងស្រីដូច្នេះយើងអាចទៅមើលបានឯងដូចបងស្រីជម្រាបអញ្ចឹងយើងទៅមើលឈ្មោះយើងឲ្យហើយដូចខ្ញុំផ្ទាល់ខ្ញុំបានមើលហើយមិនសិលមិញចា៎ចា៎បងចាមើលក្នុង voter list របស់កូនច្បងអូចា៎ website មែនទេចា៎ website ចា៎អឺប្រហែលចំនួនដងតើបងស្រីអាចគាត់បានទេតើគាត់អាចបោះឆ្នោតជាច្រើនដងបានអត់បងអឺជាកលការមនុស្សម្នាក់អាចបោះឆ្នោតបានតែម្ដងបានន័យថាតែមួយសន្លឹកគត់ចាតែម្ដងតែមួយសន្លឹកគត់ចាក៏ប៉ុន្តែបើសិនជាក្នុងករណីដែលគាត់ស្បតែគាត់សន្លឹកឆ្នោតស្បតែគាត់កាន់យកទៅវាចៃដន្យស្រាប់តែទឹកបិចហ្នឹងទាញមកវាបតាឬក៏គាត់គូសច្រឡំឬក៏គាត់ច្រឡំអចេតនាអីចឹងមកហើយគាត់ថាគាត់សុំគាត់មានសិទ្ធិក្នុងការស្នើទៅប្រធានកាយឡ័យបោះឆ្នោតសុំបដូរសិលឹកឆ្នោតឡើងវិញចាចាអញ្ចឹងគេអាចឲ្យអ្នកបោះឆ្នោតហ្នឹងមានសិទ្ធិសុំបដូរសិលឹកឆ្នោតដែលខ្លួនគូសច្រឡំឬក៏មានសញ្ញាណាមួយបតាដោយទឹកបិចឬក៏អ្នកខ្លះគាត់ដើរមកហត់អញ្ចឹងញើសគាត់ហូរធ្លាក់មកគាត់អោនទៅស្បតាសិលឹកឆ្នោតហ្នឹងវាមានទឹកទៅអីអីបតេបតាអញ្ចឹងគាត់អាចមានសិទ្ធិក្នុងការគាត់អាចគេអាចផ្ដល់សិលឹកឆ្នោតជាថ្មីតែម្ដងគត់ចាມັນអាចលើកជាទី2ទី3ទៀតទេអញ្ចឹងគ្រាន់ចំណុចនេះទោះបីយើងមានសិទ្ធិក្នុងការស្នើសុំសិលឹកឆ្នោតសិលឹកឆ្នោតជាថ្មីម្ដងមែនក៏ប៉ុន្តែសូមប្រុងប្រយ័ត្នឲ្យមែនទេដូចខ្ញុំលើកមកអញ្ចឹងបើមិនយើងកុំឲ្យមានការប្រឡាក់លើសិលឹកឆ្នោតរបស់យើងចាព្រោះអីយើងខំចំណាយពេលមកតម្រង់ជួរហើយតរមដល់យើងបានចូលទៅក្នុងបន្ទប់សម្ងាត់យើងប្រើពេលវេលាច្រើនហើយខាតពេលក្នុងការទទួលទានទៀតចារកស៊ីទទួលទានអញ្ចឹងហើយប្រើពេលវេលាហ្នឹងឲ្យមានគេហៅថាឲ្យមានប្រយោជន៍ហើយកុំឲ្យសិលឹកឆ្នោតយើងគូសហើយទៅជាសិលឹកឆ្នោតមិនបានការព្រោះអីតាមដែលយើងដឹងរៀងរាល់ការបោះឆ្នោតមិនថាឋានៈជាតិឋានៈឃុំទេសិលឹកឆ្នោតតែងតែមានសិលឹកឆ្នោតបានការនិងសិលឹកឆ្នោតមិនបានការអញ្ចឹងយើងពិតជាមានការសោកស្ដាយមែនទែនព្រោះអីយើងដឹងហើយថាសិលឹកឆ្នោតរបស់យើងមកសិលឹកពិតមានតម្លៃណាអាចផ្លាស់ប្ដូរជោគវាសនារបស់ប្រទេសជាតិយើងបានយើងទាំងអស់គ្នាម្នាក់មកសិលឹកម្នាក់មកសិលឹកអាចផ្លាស់ប្ដូរជោគវាសនាអាចផ្លាស់ប្ដូររបៀបនៃការដឹកនាំប្រទេសយើងឲ្យខ្លាយទៅជារបៀបមួយដោយ positive ដោយវិជ្ជមានអ្វីពីមិនសូវល្អឲ្យទៅជាល្អកាន់តែខ្លាំងដោយសារតែអំណាចនៃសិលឹកឆ្នោតរបស់យើងនេះឯងអញ្ចឹងសូមប្រុងប្រយ័ត្ននៅពេលនៅក្នុងបន្ទប់សម្ងាត់បើលើកយើងអាចសូមបដូរលើកទី1បានប៉ុន្តែมันអាចបដូរលើកទី2ទី3បានទេអញ្ចឹងបដូរសិលឹកឆ្នោតហ្នឹងចាចាអញ្ចឹងសូមប្រុងប្រយ័ត្នពេលចូលគូសមើលឲ្យច្បាស់តើគណៈបកនៅក្នុងឃុំសង្កាត់យើងមានគណៈបកប្រមាណខ្ញុំលើកឧទាហរណ៍ដូចនៅក្នុងសង្កាត់របស់ខ្ញុំមានតែគណៈបកតែ3ទេចាអូខេ3ចាអញ្ចឹងខ្ញុំដឹងច្បាស់ថាមានគណៈបកណាខ្លះអញ្ចឹងចូលពេលដែលយើងកាន់សិលឹកឆ្នោតទៅយើងនឹងយើងពិចារណាពីលើហើយស្រេចហើយព្រោះយើងតាមដានកម្មវិធីនយោបាយក្តីហើយអ្នកដឹកនាំគណៈបកក្តីយើងបានព្យាយាមតាមដានអាកប្បកិរិយារបស់គាត់អត្តចរិតរបស់គាត់ហើយការសម្ដែងក្នុងការសពបែបយ៉ាងទាំងអស់យើងតាមដានជាបន្តបន្ទាប់មិនទៅតែតាមដានពេលនេះទេចាអញ្ចឹងហើយសូមធ្វើការសម្រាប់ចិត្តដោយឲ្យបានពេញដោយច្បាស់លាស់ទៅលើគណៈបកណាមួយហើយជាពិសេសសូមបងប្អូនស្ត្រីដែលជាអ្នកបោះឆ្នោតហ្នឹងសូមគាំទ្រដល់បក្ខភាពស្ត្រីដែល
ដែលឈរឈ្មោះនៅក្នុងឃុំរបស់យើងទោះបីឥឡូវនេះបញ្ជីបេក្ខជនឈរឈ្មោះត្រូវបានគេឈប់បិទហើយក្តីនៅកូខូសបមែនក៏ប៉ុន្តែយើងអាចសាកសួរបងប្អូននៅក្នុងឃុំតើស្ត្រីណាខ្លះដែលគាត់បានឈរហើយគាត់មកពីណាខ្លះយើងអាចធ្វើការពិភាក្សាគ្នាបន្តិចបន្តួចនៅពេលល្ងាចជួបអ្នកជិតខាងអីចឹងណាអាចរកព័ត៌មាននឹងបានចាអូខេចាអរគុណច្រើនបងស្រីចឹងស្ពតណាបងណាចាចំណោត្រជាខ្យល់ធ្លាក់ពីជើងនារីភូមិយើងប្រែមុខតើអ្វីខ្លះជាផលវិបាកនៃការទិញលក់សัญลักษณ์ឆ្នោតប្រសិនបើលោកអ្នកបោះឆ្នោតដោយការទិញលក់សัญลักษณ์ឆ្នោតយើងនឹងបានអ្នកជាប់ឆ្នោតជាតំណាងមិនល្អប្រព្រឹត្តអំណាចហួសហេតុប្រព្រឹត្តអំពើពុករលួយដើម្បីបានប្រាក់មកទិញសัญลักษณ์ឆ្នោតនៅពេលបោះឆ្នោតលើកក្រោយទៀតហើយកាន់អំណាចជារៀងរហូតលោកអ្នកខ្លះជាទាសករនៃអំណាចបើយើងលក់សัญลักษณ์ឆ្នោតយើងនៅតែក្រីក្រគ្មានការអភិវឌ្ឍនៅមណ្ឌលឬប្រទេសជាតិរបស់យើងអ្នកកាន់អំណាចមិនបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការប្រកបរបររកស៊ីនិងការងារសង្គមមានការរំលោភច្បាប់បោះឆ្នោតមិនគោរពសិទ្ធិមនុស្សគ្មានប្រជាធិបតេយ្យគ្មានយុត្តិធម៌មានអំពើពុករលួយគ្មានការអភិវឌ្ឍនិងបន្តភាពក្រីក្រផលិតដោយ Confrel អបីក្លាយជាម្ចាស់ឆ្នោតវៃឆ្លាតលោកអ្នកត្រូវដឹងពីគោលនយោបាយរបស់គណៈបកនីមួយៗនឹងការសន្យាក៏ដូចជាសមត្ថភាពនៃបេក្ខភាពឃុំសង្កាត់ត្រូវបោះឆ្នោតតាមឆន្ទៈរបស់ខ្លួនទោះបីជាបេក្ខជនឬគណៈបកណាមួយបានផ្ដល់ជាលុយសម្ភារៈឲ្យសម្បត្តិឬក៏បំផិតបំភ័យយ៉ាងណាក៏ដោយត្រូវចងចាំថាការបោះឆ្នោតធ្វើឡើងដោយសង្កាត់គ្មានអ្នកអាចដឹងបានទេជួយពិនិត្យនិងផ្ដល់ព័ត៌មានអំពីភាពមិនប្រក្រតីក្នុងថ្ងៃបោះឆ្នោតទៅមន្ត្រីគយជួបអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិព្រមទាំងភ្នាក់ងារគណៈបកនយោបាយផលិតដោយ Confrel បាទលោកអ្នកចង់បញ្ចេញមតិយោបល់ក្នុងពេលឥឡូវនេះសូមទូរស័ព្ទមកលេខ012 43 34និង37និង016 54 43និង98សំឡេងសង្គមស៊ីវិលសូមស្វាគមន៍ដល់រីករាយសម្រាប់ការចូលរួមរបស់អស់លោកអ្នកតាត្រង់ជីវ៉ាទៅណាមៀងមុំអូនទៅបោះឆ្នោតក្រុមព្រឹកសាខុំស្រីខ្មែរជួបជុំឈរឈ្មោះប្រងព្រីចូលរួមចំណាយជួយកសាងជាតិចាអឺខ្ញុំសូមគោរពជំរាបសួរម្ដងទៀតចាវិលត្រឡប់មកកាន់កម្មវិធីរបស់យើងសាជាថ្មីជាមួយនឹងប្រធានបទចាស្ត្រីនឹងការបោះឆ្នោតចាហើយដូចខ្ញុំបានជំរាបជូនខាងដើមលោកអ្នកអាចបញ្ចេញជាមតិឬក៏មានចម្ងល់សំណួរអីលោកអ្នកអាចខលមកតាមលេខទូរស័ព្ទ3ខ្សែចា012 433 437 016 544 398និង015 724 171ហើយលោកអ្នកក៏អាចបញ្ចេញជាមតិយោបល់តាមរយៈ comment តាមរយៈការ live Facebook របស់យើងផ្ទាល់ចាលោកអ្នកគ្រាន់តែ comment នៅក្រោមការ live ហ្នឹងខ្ញុំនឹងចានឹងលើកយកប
មតិរបស់លោកអ្នកនិងពិភាក្សាជាមួយនឹងវាគ្មិនរបស់យើងផ្ទាល់ផងដែរចាឥឡូវវិលត្រឡប់មកកាន់កម្មវិធីរបស់យើងវិញសូមបន្តសំណួរជាមួយនឹងវាគ្មិនរបស់យើងម្ដងទៀតចាពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតនិងពាក់ព័ន្ធជាមួយនឹងស្ត្រីនិងការបោះឆ្នោតចាចាខ្ញុំមើលឃើញមានប្រិមិត្តយើងបាន comment នៅលើប្រព័ន្ធនៅលើ Facebook របស់ Confrel ចាចាយើងចាយើងឃើញថាមានពីររូបគាត់បានលើកមកមួយគាត់និយាយថាអ្វីដែលយើងនិយាយអ្វីដែលកម្មវិធីយើងហ្នឹងត្រឹមត្រូវណាស់អ្វីជាសាររបស់យើងហើយលោកមួយទៀតហ្នឹងចាន់ជឿមគាត់បានលើកមកថាដឹងស្អីហ៎ស្ត្រីចេះឲ្យគេលើកដំកើងខ្លួនឯងហើយខ្លួនឯងអត់មានប្រឹងធ្វើខ្លួនឯងមានតម្លៃកន្លែងហ្នឹងយើងចង់ពិភាក្សាមួយប្រិមិត្តដែរតើដូចអ្វីដោយលោកច័ន្ទជឿនច័ន្ទជឿមគាត់លើកមកឯងថាស្ត្រីរាល់ថ្ងៃមានអត់សូវអត់ប្រឹងទេចាំតែគេលើកដំកើងខ្លួនហើយខ្លួនអត់ប្រឹងឲ្យធ្វើមិនឲ្យខ្លួនឯងមានតម្លៃវាអញ្ចឹងឯងតើស្ត្រីអត់មានតម្លៃឯងរាល់ថ្ងៃហ្នឹងហើយអត់បានប្រឹងប្រែងឬក៏យ៉ាងណាអញ្ចឹងប្រសូមប្រិមិត្តអ្នកស្ដាប់ហ្នឹងខលមកហើយដើម្បីពិភាក្សាគ្នាចំណុចនេះផងដែរចាខ្ញុំក៏សូមបន្តទៅសំណួរតើលោកស្រីយល់យ៉ាងណាបើសិនជាអ្នកបោះឆ្នោតចាតើអ្នកបោះឆ្នោតជាស្ត្រីត្រូវបោះឆ្នោតតាមការសន្យាចំពោះគណៈបកដែលផ្ដល់ប្រកាសឬក៏សម្ភារៈឬក៏ដឹកជញ្ជូនពួកគាត់ហ្នឹងទៅកាន់ស្ថានីយ៍បោះឆ្នោតឬក៏គម្រាមកំហែងតាមពាក្យសម្ដីឬអាកប្បកិរិយាដែរឬទេចាតើពួកគាត់ត្រូវតែបោះឆ្នោតឲ្យពួកតាមគណៈបកដែលធ្វើបែបហ្នឹងអត់បងចាខ្ញុំសូមឆ្លើយមួយម៉ាត់ហើយយើងមិនចាំបាច់បោះឆ្នោតតាមអ្វីដែលគេស្នើសុំឬក៏គេបង្ខំឬក៏គេឲ្យលុយកាក់ឬក៏គេធ្វើសកម្មភាពផ្សេងផ្សេងដើម្បីគម្រាមកំហែងយើងទេចាយើងមិនចាំបាច់ទេយើងត្រូវតែបោះឆ្នោតតាមឆន្ទៈតាមការពេញចិត្តរបស់ខ្លួនព្រោះអីដោយសារតែនៅក្នុងបន្ទប់យើងមានបន្ទប់សម្ងាត់ចាស្លឹកឆ្នោតរបស់យើងគូសហ្នឹងការបោះឆ្នោតឲ្យគណៈបកណាមួយហ្នឹងมันអាចមានអ្នកណាដឹងទេក្រៅពីខ្លួនយើងលើកលែងតែយើងទៅប្រាប់គេថាខ្ញុំបោះឲ្យគណៈបកនេះគណៈបកនោះបើណាជាធម្មតាជាទូទៅបន្ទប់សម្ងាត់នេះស្លឹកឆ្នោតដែលយើងគូសมันមានសរសេរអីណាមួយបង្ហាញថាជារបស់យើងទេអញ្ចឹងយើងគូសឲ្យយើងបត់តាមផ្នត់ដែលមន្ត្រីកាយឡ័យបោះឆ្នោតបានបត់សម្រាប់ឲ្យយើងកាន់ទៅបន្ទប់សម្ងាត់ហ្នឹងពេលដែលយើងគូសឲ្យយើងនឹងបត់ច្រើនផ្នត់គ្មានអ្នកណាឃើញពីគំនូសរបស់យើងជ្រើសរើសគណៈបកណាទេអញ្ចឹងហើយយើងកាន់មកបន្ទប់មកធុងហឹបឆ្នោតដើម្បីទម្លាក់សន្លឹកឆ្នោតរបស់យើងនៅក្នុងហឹបឆ្នោតដែលគេមានបិទសោខ្លុំជាប់នឹងចាអញ្ចឹងហើយมันអាចមានអ្នកណាបានដឹងទេហើយអញ្ចឹងដូចកម្មវិធីយើងធ្លាប់លើកមកអញ្ចឹងបើសិនជាមានការគម្រាមកំហែងឬក៏ចំទោះឬក៏ផ្ដល់លុយកាក់ឬក៏ដឹកជញ្ជូនយើងមករបស់ឆ្នោតយើងបើសិនអ្វីដែលมันការมันកបខ្សែរបស់យើងវាมันប៉ះពាល់ដល់សុខភាពរបស់ខ្លួនយើងបដិសេធទៅតែបើសិនជាយើងខ្លាចឬមានប៉ះពាល់ដល់សុខភាពរបស់ខ្លួនអ្នកបោះឆ្នោតឆ្លើយអាចស្របទៅនឹងធ្វើស្របទៅតាមកលក្ខណៈមានន័យថាអ្នកដែលគេកំពុងគម្រាមកំហែងយើងឬក៏គេថាសូមបោះឆ្នោតឲ្យគណៈបកគេយើងអាចឆ្លើយថាខ្ញុំចាំខ្ញុំបោះឲ្យប៉ុន្តែជាក់ស្ដែងនៅថ្ងៃបោះឆ្នោតយើងត្រូវតែបោះឆ្នោតតាមការពេញចិត្តរបស់យើងតាមឆន្ទៈពិតប្រាកដរបស់យើងថាគណៈបកណាឬក៏បេក្ខជនណាដែលនៅក្នុងឃុំយើងស្គាល់គាត់ថាជឿជាក់ថាគាត់អាចធ្វើកិច្ចការឲ្យយើងរស់នៅដោយសុខដុមរមនាទាំងអស់គ្នានោះចាចាចា
ហើយយើងត្រូវចាំថាគឺការកាក់បោះឆ្នោតគឺដោយសេរីតាមឆន្ទៈនិងការពេញចិត្តរបស់ខ្លួនគ្មានអ្នកណាម្នាក់អាចដឹងពីស្លឹកឆ្នោតរបស់យើងទេចា៎ហើយនេះគឺជាភាពឆ្លៀសវៃរបស់អ្នកបោះឆ្នោតទាំងបរិសុទ្ធទាំងស្ត្រីទាំងក្មេងទាំងខ្ចាស់ចាស់ហ្នឹងគឺថាយើងឆ្លៀសវៃបើគេឲ្យអំណោយយើងយើងយកទៅចា៎ចា៎ប៉ុន្តែថ្ងៃបោះឆ្នោតយើងត្រូវតែបោះឆ្នោតតាមឆន្ទៈរបស់យើងចា៎ហើយគុំខ្លាចក្នុងការធ្វើសម្បត្តិឬក៏ការសន្យាផ្សេងផ្សេងហ្នឹងផ្ដិតមេដៃឬក៏គេកាត់លេខអត្តសញ្ញាណប័ណ្ណអីគុំខ្លាចគ្រាន់ណាបានន័យថាគេអត់ដឹងថាយើងបោះឆ្នោតឯណាអ្នកណាទេអញ្ចឹងគុំបារម្ភថាត្រូវតែបោះឆ្នោតតាមការពេញចិត្តរបស់ខ្លួនចាចាអរគុណច្រើនបងស្រីចំពោះខ្ញុំសូមចាសូមបាក់ព័ន្ធជាមួយនឹងកម្មវិធីរបស់យើងស្ត្រីនឹងការបោះឆ្នោតណាបងអញ្ចឹងយើងអ្វីដែលយើងចង់បានគឺដើម្បីលើកកម្ពស់ស្ត្រីដើម្បីឲ្យស្ត្រីជាប់ឆ្នោតចាឲ្យមានការដឹកនាំពីសំណាក់ស្ត្រីនឹងផងដែរចាអញ្ចឹងខ្ញុំចង់ដឹងថាការបោះឆ្នោតនឹងធ្វើម៉េចឲ្យពួកគាត់ជាប់ច្រើនណាបងចំនួនស្ត្រីនឹងណាចានេះជារបៀបនៃការបោះឆ្នោតជ្រើសរើសស្ត្រីយើងអាចប្រើពាក្យសាមញ្ញមួយចាហើយយើងដឹងហើយថាស្ត្រីយើងដែលជាបេក្ខជនឈរឈ្មោះមានតែ 27.26% ទេចំនួននេះមានតិចមែនទែនបើតាមបើវាអត់សមវាអត់ស័ក្តិសមនឹងចំនួនស្ត្រីដែលជាង 52% នៃចំនួនសរុបប្រទេសកម្ពុជាទេហើយបើយើងមើលស្ត្រីដែលជាអ្នកបោះឆ្នោតមានដល់ទៅ 53% ចាអញ្ចឹងស្ត្រីទាំងអស់ហ្នឹងដែលคล้ายទៅជាបេក្ខជនឈរឈ្មោះហ្នឹងសិតតែស្ត្រីដែលបានឆ្លងកាត់តាមការជ្រើសរើសយ៉ាងល្អអន់របស់គណៈបកនយោបាយនីមួយនីមួយស្ត្រីទាំងនោះសុទ្ធតែបានធ្វើសកម្មភាពនៅមូលដ្ឋានដោយសកម្មហើយនឹងមានការចូលរួមក្នុងកិច្ចការនយោបាយក៏ច្រើនយូរផងដែរមិនចាញ់បរោះទេហើយយើងរកឃើញថាมันមានការគិតគូរឬក៏មានគោលនយោបាយណាមួយលើកស្ទួយស្ត្រីឲ្យលើកទឹកចិត្តឬក៏ផ្តល់ឱកាសឲ្យស្ត្រីឲ្យច្រើនលើសបរោះបានន័យថាគេបានគិតក្នុងគណៈបកមួយមួយហ្នឹងលើនេះมันទាន់មានការលើកទឹកចិត្តខ្លាំងដល់ស្ត្រីឯងអញ្ចឹងស្ត្រីគាត់អ្វីដែលគាត់បានមកពេលនេះគឺសុទ្ធតែជាការប្រកួតប្រជែងជាមួយនឹងបរិសុទ្ធហើយការគេហៅថាការជ្រើសរើសសម្រាំងពីគណៈបកនយោបាយតាមលំដាប់ថ្នាក់ពីប្រធានគណៈបកនយោបាយអ្នកដឹកនាំគណៈបកនយោបាយគ្រប់លំដាប់ថ្នាក់ទាំងអស់អញ្ចឹងហើយក៏ចំណុចអស់នេះយើងឃើញថាគ្រាន់តែដើម្បីស្ត្រីដែលមាន 27.26% ដែលកំពុងតែឈរឈ្មោះនោះយើងសូមស្នើឲ្យបងប្អូនស្ត្រីដែលមាន 53% គួរតែបោះឆ្នោតគាំទ្រស្ត្រីចាទីពីរយុវជនដែលយើងបានដឹងថាតាមការ survey ស្ទង់មតិយុវជនប្រហែលជា 90% សន្យាថានឹងបោះទៅបោះឆ្នោតគាំទ្រស្ត្រីនៅថ្ងៃទី4ប្រហែលថ្ងៃខាងមុខនេះចាយើងឃើញថាហើយយើងសង្ឃឹមថានឹងមានបរិសុទ្ធដែលជាវ័យចំណាស់ក្តីវ័យកដាលក្តីហ្នឹងក៏មានអ្នកគាំទ្រគាត់ផ្លាស់គាត់បានផ្ដល់គេហៅថាផ្ដល់តម្លៃឲ្យស្ត្រីគាត់នៅមិនផ្នែកគំនិតគាត់បដូរមិនមែននៅតែជាបែបផ្នែកគំនិតចាស់ដែលយល់ថាស្ត្រីមិនអាចធ្វើកិច្ចការនយោបាយបានអញ្ចឹងអ្នកដែលមានចិត្តទូលាយក្នុងការគ្រប់គ្រងដល់និងផ្ដល់ឱកាសឲ្យស្ត្រីហ្នឹងយើងសង្ឃឹមថានឹងថ្ងៃបោះឆ្នោតនឹងបោះឆ្នោតគ្រប់គ្រងស្ត្រីយើងធ្វើម៉េចដើម្បីបោះឆ្នោតគ្រប់គ្រងស្ត្រីចាទី1យើងឥឡូវយើងការបិទផ្សាយ
បេក្ខជនឈរឈ្មោះនៅតាមកោខោសបហ្នឹងត្រូវបានគេដកចេញហើយបេក្ខជនឈរឈ្មោះហ្នឹងប៉ុន្តែយើងអាចសួរពីមិត្តភ័ក្តិយើងអ្នកចិត្តខាងរបស់យើងថានៅក្នុងឃុំយើងហ្នឹងមានអ្នកស្ត្រីប្រមាណអ្នកឈរឈ្មោះហើយអ្នកហ្នឹងមកពីណាហើយនៅគណៈបកណាហើយឈរឈ្មោះលេខរៀងទីប្រមាណយើងអាចសួរមិត្តភ័ក្តិយើងឬក៏អាចស្វែងរកនៅក្នុង website របស់កោជបផងដែរគេនឹងមានបង្ហាញពីគេលំដាប់លេខរៀងនៃការឈរឈ្មោះរបស់គណៈបេក្ខជនឈរឈ្មោះក្នុងគណៈបកមួយមួយទាំងប្រុសស្រីហ្នឹងអញ្ចឹងយើងអាចដើម្បីឲ្យស្ត្រីហ្នឹងខ្លាចជាមេឃុំយើងអាចមើលទៅនៅក្នុងឃុំយើងមានបេក្ខជនមានគណៈបកប្រមាណដែលឈរឈ្មោះប្រកួតប្រជែងនៅក្នុងឃុំយើងហើយគណៈបកទាំងនោះមានដាក់ស្ត្រីនៅប្រមាណអ្នកហើយនៅលេខរៀងខាងលើទេហើយព្រោះអីយើងរកឃើញថាមានតែនៅលេខរៀងខាងលើពី1ដល់3ទេអាចបច្ចុប្បន្ននឹងមានលទ្ធភាពក្នុងការជាប់ឆ្នោតច្រើនជាមេឃុំក្តីជាសមាជិកជំទប់អីអញ្ចឹងយើងអាចមើលក្នុងបញ្ជីឈរឈ្មោះរបស់បច្ចុប្បន្នឈរឈ្មោះឬក៏សាកសួរមិត្តភ័ក្តិអ្នកជិតខាងទៅឲ្យដឹងព័ត៌មាននឹងខ្លះហើយទី2ពេលដែលយើងឃើញដឹងព័ត៌មានហ្នឹងហើយយើងអាចកំណត់ថាអូគណៈបកណាដែលយើងត្រូវតែបោះឆ្នោតឲ្យដើម្បីឲ្យស្ត្រីនោះមានឱកាសដឹកនាំភូមិឃុំរបស់យើងយើងធ្វើបែបនេះពីមួយអាណត្តិទៅមួយអាណត្តិស្ត្រីនឹងបានកើនឡើងច្រើនចាកើនឡើងច្រើនសួរថាថ្ងៃមុខទៀតគេមានគោលនយោបាយមួយចំនួនគ្រប់គ្រងដល់ស្ត្រីលើកគេហៅផ្ដល់ឱកាសឲ្យស្ត្រីទៀតណាដែលទទួលផលនឹងគឺអាចកូនចៅរបស់យើងចៅស្រីរបស់យើងកូនស្រីរបស់យើងក្មួយស្រីរបស់យើងមានឱកាសក្នុងការចូលរួមក្នុងការដឹកនាំនៅមូលដ្ឋានក្តីក៏ដូចឆ្នាជាតិក្តីគឺតាមរយៈការគ្រប់គ្រងរបស់យើងឯងហើយចាប់ពីឥឡូវទៅគ្រប់គ្រងមុនគេគឺស្ត្រីដូចគ្នាចាហើយយើងបានរកឃើញថាពេលដែលស្ត្រីបានជាប់ឆ្នោតនឹងគឺស្ត្រីគាត់បានជួយដល់បញ្ហាដោះស្រាយបញ្ហាស្ត្រីកុមារបានច្រើនមែនទែនមានប្រសិទ្ធភាពទៀតនេះជារឿងមួយដែលយើងគួរតែបន្តការគ្រប់គ្រងទៀតចំពោះបងប្អូនស្ត្រីដែលជាបេក្ខជនឈរឈ្មោះទី1ទី2យើងអាចយើងមើលទៅលើកម្មវិធីនយោបាយរបស់គណៈបកមួយមួយតើគេមានការសន្យាអំពីការដោះស្រាយបញ្ហាស្ត្រីនៅមូលដ្ឋានស្ត្រីកុមារនឹងគេដោះស្រាយយ៉ាងម៉េចហើយមានប្រសិទ្ធភាពទេតើការសន្យានឹងមានការប្រកាសនិយមកម្រិតណាមានយុទ្ធសាស្ត្របែបណាក្នុងការធ្វើដែលជាតម្រូវការពិតប្រាកដរបស់ស្ត្រីនោះយើងគួរតែមើលទៅលើគណៈបកនយោបាយនឹងដែរមានការសន្យាប្រកាសប្រជាដើម្បីជួយដោះស្រាយបញ្ហាស្ត្រីកុមារដែលកំពុងតែកើតមាននៅក្នុងឃុំសង្កាត់របស់យើងចាអញ្ចឹងហើយយើងមួយទៀតយើងអាចមើលក៏ជាទូទៅដូចអ្នកបោះឆ្នោតទូទៅដែរទៅលើមេបៈមួយមួយតើគាត់មានអាកប្បកិរិយាបែបណាហើយគាត់ជាមនុស្សបែបណាគាត់អាចដឹកនាំប្រទេសយ៉ាងម៉េចហើយឬក៏គាត់មានការនិយាយស្ដីរបស់គាត់មានសជីវធម៌មានសិលធម៌មានខ្ពស់ទេឬក៏អ្នកនឹងចូលចិត្តប្រើរបៀបថានាំបើសិនដឹកនាំឃុំនឹងទៅឬក៏អ្នកនឹងមេបៈនឹងគាត់ប្រើរបៀបគេហៅថាសម្ដីអត់សូវមានការឲ្យតម្លៃមនុស្សទូទៅមានន័យថាប្រើពាក្យអត់សក់ដែលយើងអសិលធម៌និងអសិលធម៌ពិបាកទទួលយកហ្នឹងក៏យើងត្រូវតែពិចារណាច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 ាហើយពួកអីអ្នកដឹកនាំគណៈបកមួយមួយត្រូវតែមានគេហៅថាមានក្រមសិលធម៌របស់ខ្លួនមានគេហៅថាមានការគិតគូរខ្ពស់ហើយមានការអត់ធ្មត់ឲ្យបានខ្ពស់ទៀតចាបានធ្វើឲ្យប្រជាពលរដ្ឋមានការកក់ក្ដៅក្នុងការស្រឡាញ់គណៈបករបស់ខ្លួននឹងហើយផ្ដល់ការទុកចិត្តក្នុងការគ្រប់គ្រងគណៈបកយើងជាតែបើយើងជាអ្នកដឹកនាំគណៈបកឆាវឆាវប្រើពាក្យអសរោះហើយពេលមានអីអញ្ចឹងហើយផ្សេងផ្សេងទៀតដែលយើងមើលឃើញថានេះគឺជាអកប្បកិរិយាមួយដែលយើងអ្នក
អ្នកម្ចាស់ឆ្នោតដែលជាម្ចាស់ឆ្នោតដែលយើងគួរតែគិតណាយើងគួរតែគិតហើយគួរតែឲ្យតម្លៃគឺថាយើងអាចផ្លាស់ប្ដូរគាត់ពេលខ្លះគាត់ផ្លេចខ្លួនគាត់អត់បាននេះយើងអាចផ្លាស់ប្ដូរគាត់តាមរយៈតម្លៃស្លឹកឆ្នោតយើងនេះឯងចាចាចាអញ្ចឹងយើងសង្ឃឹមថាយុវជនក្តីបងប្អូនស្ត្រីក្តីនឹងទៅបោះឆ្នោតនឹងមើលទៅលើ3ចំណុចហ្នឹងដើម្បីបោះឆ្នោតគ្រប់គ្រងស្ត្រីផងដែរចាចាចាអរគុណខ្ញុំសូមទទួលប្រព័ន្ធទូរស័ព្ទរបស់យើងមកគាត់ហិងចាំយូរចាចាខ្ញុំសូមទទួលតែម្ដងណាចាលោក012ចា012ហៅជំរាបសួរអឡូជំរាបសួរចាចាជំរាបសួរបងឈ្មោះអ្វីមកពីខាងណាចាខ្ញុំមកឈ្មោះលីណាខលពីពោធិ៍សាត់នៅសូមជំរាបសួរបងស្រីលក្ខផងចាជំរាបសួរអូនលីណាខ្ញុំគិតថាបងស្រីលក្ខគួរតែប្រកាសគណៈបកមួយណាស្ត្រីដើម្បីស្ត្រីណាពួកបងសាប់ស្វាយថាគណៈបកណាដែលមានស្ត្រីច្រើនគឺថាត្រូវឲ្យស្ត្រីនឹងបោះឆ្នោតគ្រប់គ្រងស្ត្រីគ្នាឯងណាដល់ពេលយើងគិតមើលភាពជាក់ស្ដែងនៅក្នុងសង្គមរបស់យើងគឺគណៈបកដែលដាក់ស្ត្រីច្រើនហ្នឹងគឺវាមានពេកណានិយាយទៅរួមទៅគឺថាវាស្ទើរតែអត់មានតែម្ដងណាអញ្ចឹងមកខ្ញុំចង់លើកទឹកចិត្តឲ្យបងស្រីបាទកាយគណៈបកមួយណាស្ត្រីដើម្បីស្ត្រីណាចា៎ដើម្បីស្ត្រីចា៎សម្រាប់ខ្ញុំសូមចូលរួមតិចអំពីការគ្រប់គ្រងគណៈបកនយោបាយពីព្រោះខ្ញុំក៏ជាស្ត្រីម្នាក់ហើយក៏គិតថាចង់និយាយទៅកាន់បងប្អូនប្រជាពលរដ្ឋទាំងអស់អត់ដូចឡាយគឺតកតងជាមួយនឹងស្ត្រីយើងគិតមើលជារួមយើងគិតមើលជារួមសិនណាពីព្រោះសង្គមរបស់យើងត្រូវការការចូលរួមគិតពីប្រជាពលរដ្ឋជាទូទៅតើសង្គមយើងកំពុងជួបបញ្ហាអីគេខ្លះមកនិយាយពីបញ្ហាហ្នឹងគឺច្រើនចាក់ស្រេះតែម្ដងហើយបើនិយាយពីភាពរងគ្រោះវិញណាមិនមែនតែស្ត្រីទេដែលរងគ្រោះសំបីតែបុរសក៏រងគ្រោះដែរហើយតែបុរសហ្នឹងគាត់អត់មានអំណាចគាត់មានអំណាចគ្រប់គ្រាន់បានន័យថាច្បាប់គឺអត់អាចការពារគាត់បានណាឥឡូវយើងមើលវាឃើញថាតើស្ត្រីដែលជាអ្នករងគ្រោះតើអាចឬក៏បុរសក៏រងគ្រោះដែរអញ្ចឹងយើងឃើញថាសង្គមរបស់យើងវារងគ្រោះទាំងប្រុសទាំងស្រីឲ្យតែក្នុងលក្ខខណ្ឌអត់មានអំណាចហើយយើងឃើញជាក់ស្ដែងថាប្រជាពលរដ្ឋខ្មែរយើងគឺអត់មានអំណាចទេមានតែអ្នកធំមានតែលោកធំទេដែលគាត់មានអំណាចមានឥទ្ធិពលលុបលើខួរអំពីសំណាញ់ច្បាប់ណាអញ្ចឹងឥឡូវនេះយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវមើលសម្លឹងមើលរួមគ្នាគិតមើលថាតើយើងត្រូវកែប្រែទម្រង់នៃការដឹកនាំរដ្ឋយ៉ាងម៉េចដើម្បីឲ្យច្បាប់នឹងអាចគាំពៀឬក៏លើកកម្ពស់រក្សានៅតម្លៃមនុស្សល្អល្អទៅក្នុងសង្គមតែគេប្រព្រឹត្តល្អតែត្រូវទទួលបាននៅគេហៅថាអំពើដែលមិនសមគួរដូចក្នុងករណីគឺយើងការពារផលប្រយោជន៍រួមតែត្រូវជាប់គុកជាប់ច្បាប់អីចឹងណាអញ្ចឹងយើងមើលកន្លែងនឹងថាកំណាញ់ច្បាប់របស់យើងមានលក្ខណៈក្រុមខ្លោយអញ្ចឹងយើងមើលយើងចូលរួមជាមួយនឹងគណៈបកណាដែលមានលក្ខណៈដែលថាមានទម្រង់កែប្រែរបៀបនៃការដឹកនាំរដ្ឋឲ្យច្បាប់នឹងវាសូរិយភាពគ្នាអ្នកធំក៏ខុសក៏ជាប់គុកអ្នកតូចខុសក៏ជាប់គុកអីចឹងណាយើងមើលកន្លែងនឹងផងស្ត្រីយើងគិតថាមើលបានវែងឆ្ងាយទេណាហើយតាលើកំពុងទៅប្រកាសគឺការផ្ដល់ចំណេះដឹងឲ្យស្ត្រីមិនមែនត្រឹមតែពាក្យលក្ខណៈថាបច្ច័យពិសាភាសាលួងលោមបែបណាបែបនោះទេហើយយើងឃើញតាមពិតទៅវិញខ្ញុំស្ដាប់បងស្រីនិយាយតាក់ទងជាមួយនឹងការមេបាក់ខ្លះដែលគាត់ឆេវឆាវគាត់ប្រើពាក្យអជ្រោះពាក្យជេរបន្តិចណាតាមពិតបើសិនជាយើងស្ដាប់នៅសុខខ្មែររបស់យើងគឺអ្នកនយោបាយមានប្រមាណអ្នកដែលគេថាលក្ខណៈសិលធម៌ដូចខាងជួរគណៈបកសង្គ្រោះជាតិអីហ្នឹងមើល
ប្រព្រឹត្តអំពើភេរវកម្មខ្សែក្នុងគុកស្អីក៏ចាស់ថាធ្វើរឿងសពនេះតបតាក្នុងសភាអីហ្មងទៅចង់និយាយទៅណាស្រីហ្នឹងចាបងហើយគេហៅថាសិលធម៌អត់ចាចាសិលធម៌អត់ហើយការប្រើពាក្យអសុរោះចំពោះមនុស្សអាក្រក់តែនឹងវាជាសិលធម៌អត់ខ្ញុំគិតថាវាជាសិលធម៌ពីព្រោះថាយើងចង់ធ្វើអំពើអាក្រក់យើងចង់ប្រើពាក្យអាក្រក់ទៅកាន់មនុស្សអាក្រក់ហើយយើងជាមនុស្សល្អយើងចិត្តតែរឹតខ្លួនដែរទេខ្ញុំគិតថាសម្រាប់មនុស្សល្អគឺអត់មានចំទេដូចលោកខឹមវិសាគាត់និយាយទៅកាន់មនុស្សល្អល្អគាត់តែប្រើពាក្យអាក្រក់ចា៎ប្រើតែពាក្យដែលគាត់ប្រើពាក្យមិនល្អទៅកាន់មនុស្សដែលមិនល្អហ្នឹងចាចាខ្ញុំសូមចូលរួមប៉ុណ្ណឹងចាចាអរគុណច្រើនមកចាចាយើងក៏សូមលើកប្រព័ន្ធទូរស័ព្ទមកខ្សែទៀតចា016ចាអាឡូជំរាបសួរអាឡូអាឡូជំរាបសួរចាចាប្រហែលជាគាត់បានដាច់ទៅវិញហើយឬចាចាអញ្ចឹងអូខេគាត់មកវិញហើយចាចាអាឡូជំរាបសួរចាចាចាប្រព័ន្ធ015ចាចាអាឡូអឡូចាចាជំរាបសួរបងប្រុសបងប្រុសឈ្មោះអ្វីខលពីខាងណាដែរបងបាទខ្ញុំឈ្មោះឈឹមទៅពីពេលលោកសងទៅឈឹមពេលលោកសងចាបងមានអ្វីដល់ចង់ចូលរួមដែរបងបាទបាទជំរាបសួរបងស្រីនៅក្នុងបន្ទប់ផ្សាយទាំងអស់គ្នាចាចាចាជំរាបសួរបងចាចាបាទឈឹមមកពីពេលលោកសងចាឈឹមលឺសូលចាចាចាមិនដាច់ទៅវិញអីចឹងហៅលោកឈឹមចាលោកឈឹមអាចព្យាយាមម្ដងទៀតណាលោកឈឹមចាចាគាត់បានដាច់ទៅវិញហើយឥឡូវខ្ញុំសូមចាឲ្យវាគ្មិនរបស់យើងផ្ទាល់ចាបកស្រាយជាមួយនឹងការលើកឡើងរបស់បងស្រីលីណាមកពីខេត្តពោធិ៍សាត់ដែលគាត់ចង់ឲ្យមានភាពស្មើគ្នាណាជាមួយប្រុសស្រីអំណាចឯហ្នឹងណាខ្ញុំមិនបដិសេធឬក៏អ្វីទេវាពិតជារឿងត្រឹមត្រូវចាដែលយើងបោះឆ្នោតត្រូវតែមើលទាំងអស់ក្រោយបានគ្រប់ជ្រុងជ្រោយទាំងពីកម្មវិធីនយោបាយរបស់គណៈបកតាំងពីអ្នកអកប្បកិរិយាឬក៏គេហៅបុគ្គលិកលក្ខណៈរបស់អ្នកដឹកនាំគណៈបកមួយមួយតាំងពីបញ្ជីឈរឈ្មោះរបស់បេក្ខជនហើយយើងមើលទៅដល់បេក្ខជនឈរឈ្មោះមួយមួយផងដែរអញ្ចឹងពិតវាមានសារៈសំខាន់សម្រាប់យើងទាំងអស់គ្នាទាំងស្ត្រីបុរសនិយាយរួមទៅម្ចាស់ឆ្នោតដែលពេលនេះដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការទាំងអស់ហ្នឹងត្រូវតែតាមដានមើលទាំងអស់ហ្នឹងចាទាំងស្ត្រីទាំងបុរសទាំងក្មេងទាំងចាស់ហ្នឹងត្រូវតែតាមដានមើលចាគ្រាន់តែយើងសូមឲ្យបងប្អូនស្ត្រីហ្នឹងផ្ដោតសំខាន់បន្ថែមទៀតទៅលើការលើកស្ទួយសិទ្ធិស្ត្រីដែលជាសិទ្ធិមនុស្សផងដែរហ្នឹងហើយការសន្យាក្នុងការដោះស្រាយបញ្ហាស្ត្រីនិងកុមារដោយសារតែយើងដឹងថាតាមរបាយការណ៍របស់អង្គការសង្គមស៊ីវិលផ្សេងៗរឿងរាល់ឆ្នាំដែលគេបញ្ចេញរបាយការណ៍មកហ្នឹងឃើញថាបញ្ហាដូចជារំលោភសិទ្ធិសន្តិវៈការគេហៅថាមេខ្ចលដែលនាំក្មេងស្រីទៅធ្វើការនៅក្រៅប្រទេសក្តីហើយការបោកបញ្ឆោតអីហ្នឹងគឺត្រូវការក្រមសិក្សាឃុំសង្កាត់យកទឹកដាក់ឲ្យខ្លាំងថែមទៀតដើម្បីដោះស្រាយបញ្ហាហ្នឹងជាពិសេសការរំលោភទៅលើក្មេងស្រីអីក្មេងកុមារទារិកាតូចតូចអីក្តីហើយកុមារីកូនស្រីក្មេងត្រី5 6ឆ្នាំក្តីអីត្រូវការមានការយកទឹកដាក់បន្ថែមហើយមានតកតូននឹងសុខភាពស្រីផងដែរត្រូវការឲ្យស្រីហ្នឹងដូចគ្នាហ្នឹងធ្វើការពិភាក្សាគ្នាដើម្បី
ផ្ដល់ជាយោបល់ដល់គាត់ប្រជាពលរដ្ឋដែលនៅមូលដ្ឋាននឹងជាពិសេសនៅក្នុងឃុំសកាត់បាទជាពិសេសអ្នកដែលនៅតាមចុងកាត់មាត់ញោកនឹងគាត់ត្រូវការពិភាក្សាខ្លាំងទាក់ទងនឹងសុខភាពថាគាត់គូឲ្យផ្ដល់យោបល់អំពីការទៅមណ្ឌលសុខភាពក្តីអ្នកដែលស្ត្រីដែលក្រីក្រមានផ្ទៃពោះហើយអីធ្វើការយកចិត្តដាក់ច្រើនមែនទែនអញ្ចឹងហើយយើងចង់មើលថាតើនៅក្នុងឃុំសង្កាត់មួយមួយដែលយើងកំពុងរស់នៅហ្នឹងតើគណៈបកហ្នឹងបានយកចិត្តដាក់អំពីដោះស្រាយពីក្រៅពីគោលនយោបាយផ្សេងផ្សេងសម្រាប់ការអភិវឌ្ឍឃុំការដោះស្រាយផ្សេងផ្សេងហ្នឹងគឺយើងគ្រាន់តែចង់ឲ្យបងប្អូនស្ត្រីឬអ្នកបោះឆ្នោតផ្សេងផ្សេងយុវជនហ្នឹងមើលទៅលើការយកចិត្តដាក់អំពីការចូលរួមរបស់ស្ត្រីហ្នឹងចា៎ចា៎នៅពេលដែលដំណោះស្រាយនៅក្នុងឃុំសង្កាត់មួយមួយផ្ដល់គេហៅថាមានការដោះស្រាយមួយបានល្អពីពីមួយអាណត្តិទៅមួយអាណត្តិពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងពេលដែលស្ត្រីបានរស់នៅដោយសេចក្តីសុខសុខដុមរមនាអញ្ចឹងក្នុងគ្រួសារនៅក្នុងឃុំសង្កាត់យើងក៏បានសុខសប្បាយទាំងអស់គ្នាគេរកឃើញថានៅពេលដែលយើងគេរបាយការណ៍ថ្មីថ្មីហ្នឹងនៅពេលដែលយើងការបង្កើនចំនួនស្ត្រីខ្លាចជំនាញដឹកនាំនៅថ្នាក់ជាតិក្តីនៅថ្នាក់មូលដ្ឋានក្តីហ្នឹងបើសិនជាមានការបង្កើនចំនួនស្ត្រីកាន់តែច្រើនអញ្ចឹងផលប្រយោជន៍ហ្នឹងនឹងបានទៅលើសង្គមទាំងមូលមិនមែនសម្រាប់តែស្ត្រីខ្លួនឯងទេគឺបានទៅលើបរិះផងដែរកុមារផងដែរហើយរួមទាំងស្ត្រីប្រជាពលរដ្ឋសង្គមទាំងមូលហើយមួយទៀតគេបានបង្ហាញថាបើសិនជាផ្ដល់ឱកាសឲ្យយុវជនខ្លះជាអ្នកដឹកនាំមិនថាថ្នាក់ជាតិឬមូលដ្ឋានទេកាន់តែច្រើនគឺថាបានផ្ដល់ប្រយោជន៍ទៅដល់ប្រជាពលរដ្ឋទាំងអស់មិនមែនសម្រាប់តែយុវជនទេអញ្ចឹងយើងនៃនេះមានចង់បញ្ជាក់ថាត្រូវការឲ្យអ្នកទាំងអស់នឹងចូលរួមដោយសកម្មខ្លះជាអ្នកដឹកនាំអ្នកថ្នាក់នៅស្ថិតនៅក្នុងថ្នាក់សម្រាប់ចិត្តឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដោយយើងឃើញថាអ្នកដឹកនាំនៅថ្នាក់ឃុំសង្កាត់យើងលើនេះមានតែ 17.89% ចំនួននេះវាតិចណាស់ចាហើយហើយមេឃុំយើងមានតែ 6.08% មានតែ108នាក់ទេអញ្ចឹងចំនួននេះក៏តិចដែរហើយយើងបានរកឃើញថាមេឃុំចៅសង្កាត់ដែលជាស្ត្រីនឹងគឺធ្វើការពិតជាមានប្រសិទ្ធភាពក្រៅពីការចូលរួមអភិវឌ្ឍជាមួយនឹងបរិះដែលជាដៃគូរបស់ខ្លួននៅឃុំសង្កាត់ហើយគាត់បានយកចិត្តដាក់បន្ថែមអំពីការងារស្ត្រីហើយនឹងកុមារហើយដែលបញ្ហានឹងកើតឡើងត្រូវការឲ្យព្រោះអីយើងមិនថាស្ត្រីជាអ្នកដោះស្រាយម្នាក់ឯងក៏ប៉ុន្តែវត្តមានរបស់ស្ត្រីនៅក្នុងក្រុមប្រឹក្សាឃុំសង្កាត់បានជំរុញឲ្យមានការយកចិត្តដាក់បន្ថែមអំពីការគិតគូរអំពីស្ត្រីនិងកុមារនៅឃុំសង្កាត់ហ្នឹងយើងរកឃើញថាឥឡូវនេះឃុំមួយចំនួនដែលខំប្រែយើងតាមដានរៀងរាល់ឆ្នាំហ្នឹងគឺថាគេឃុំហ្នឹងដែលមានស្ត្រី2ទៅ3នាក់ហើយនឹងមានមេឃុំជាស្ត្រីហ្នឹងគឺថាបានចាត់ទុកបញ្ហាស្ត្រីកុមារជាបញ្ហាអតិភិបដែលត្រូវតែដោះស្រាយជាបន្តបន្ទាប់ចា៎អញ្ចឹងវាមានសារៈសំខាន់ណាស់ដែលយើងត្រូវតែផ្ដល់ឱកាសឲ្យភេទទាំងពីរទាំងស្ត្រីបុរសចូលរួមឲ្យបានស្មើគ្នាដោយសារតែ gap គម្លាតនៃការចំនួនអ្នកដឹកនាំនៅថ្នាក់មូលដ្ឋានវាគ្លាតឆ្ងាយពេកហើយយើងសួរសំណួរត្រឡប់មកវិញថាតើបុរសដែលមាន80%ជាងដែលដឹកនាំនៅឃុំសង្កាត់រាល់ថ្ងៃហើយ90% 94% ដែលជាមេឃុំចៅសង្កាត់ហ្នឹងគាត់ធ្វើការងារស្អីខ្លះដែលដែលបានជួយដល់ប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់របស់ខ្លួនហ្នឹងអញ្ចឹងយើងសំណួរនេះយើងត្រូវតែដាក់ទាំងសងខាងថាអ្នកទាំងពីរធ្វើការងារមានប្រសិទ្ធភាពអីខ្លះមានគុណភាពបែបណាខ្លះយើងត្រូវតែសួរទាំងសងខាងអញ្ចឹងត្រឡប់មកវិញយើងពិតជាត្រូវការ
មានអ្នកទាំងពីរភេទទាំងពីរហ្នឹងឲ្យបានប្រហាក់ប្រហែលគ្នាកុំឲ្យកម្រិតនឹងឆ្ងាយពីគ្នាទេហើយដើម្បីចូលរួមក្នុងការលើកផែនការឲ្យបានផលប្រយោជន៍ឲ្យគេហៅថាចំឆ្លើយតបនឹងដំណើរការជាក់ស្ដែងរបស់អ្នកទាំងអស់គ្នាហ្នឹងទាំងស្ត្រីទាំងបុរសទាំងចាស់ទាំងក្មេងទាំងយុវជនផងដែរអញ្ចឹងពិតជាមានសារៈសំខាន់ក្នុងការឲ្យអ្នកទាំងអស់ហ្នឹងចូលរួមឲ្យបានប្រហាក់ប្រហែលគ្នាខ្លាចជាអ្នកដឹកនាំចា៎ហើយខ្ញុំមិនមានអីទេគ្រាន់តែប៉ុណ្្នឹងហើយយើងលើកទូរស័ព្ទចា៎ខ្ញុំសូមលើកទូរស័ព្ទប្រិយមិត្តរបស់យើងចូលរួមចា012ខ្សែ012ចា៎ហៅជំរាបសួរអាឡូជំរាបសួរចាអាឡូចាជំរាបសួរបងស្រីឈ្មោះអ្វីខោពីខាងណាបងចាខ្ញុំខោពីកំពង់ស្ពឺទៅឈ្មោះពិសីបងជំរាបសួរបងស្រីទាំងពីរផងចាចាជំរាបសួរបងពិសីចាបងមានអ្វីចង់ចូលរួមចាចាមានស្ដាប់ចំណុចដែរបងស្រីនិយាយពីយើងត្រូវមើលលក្ខណៈសម្បត្តិរបស់ក្នុងគណៈបកនឹងទៅលើទាំងក្រោមទាំងបេក្ខជនដែលចូលរួមខ្ញុំចាប់អារម្មណ៍ចង់និយាយចេះខ្ញុំអត់មានអីនិយាយច្រើនទេខ្ញុំចង់ឲ្យប្រជាពលរដ្ឋយើងតាមដានមើលតើអតចរិតលក្ខណៈរបស់អ្នកចូលរួមឬក៏អ្នកគ្រប់គ្រងឬក៏អ្នកឈរជាបេក្ខជនទៅតាមឃុំសង្កាត់ព្រោះជាធម្មតានៅខ្ញុំគាត់តែខ្ញុំខ្លួនឯងហ្នឹងបើសិនជាមេប៉ាក់មួយមួយខ្ញុំមិនអាចទៅនៅក្បែរគាត់បានទេចិត្តស្នើទេក៏ប៉ុន្តែបេក្ខជនដែលរស់នៅក្នុងភូមិឃុំរបស់យើងគឺយើងបានស្គាល់ច្បាស់ចាបងមានលក្ខណៈបៀបណាចាចាចាដូចជានៅស្រុកភូមិខ្ញុំអញ្ចឹងចាយើងត្រូវមើលបេក្ខជនដែលឈរព្រោះយើងបោះឆ្នោតអាណត្តិសាហ្នឹងគឺបោះឆ្នោតឃុំសង្កាត់ទេអញ្ចឹងយើងត្រូវមើលបេក្ខជនដែលឈរឈ្មោះគ្រប់គ្រងគណៈបកនីមួយនមួយតើគាត់មានលក្ខណៈរបៀបម៉េចតើគាត់ថឹកស្រាគាត់មានគ្រឿងញៀនគាត់មានអតចរិតមើលគ្រួសារគាត់តើគាត់មានបានរៀបចំគ្រួសារគាត់ស្រួលបួលហើយនិយាយរួមបើសិនជាគាត់នៅឃុំសង្កាត់ហ្នឹងគាត់នឹងដឹងលក្ខណៈដែលអ្នកឈរឈ្មោះហ្នឹងហើយយើងមិនបាច់ប្រកាន់បកណាបកណីទេយើងសំខាន់យើងមើលបេក្ខជនហ្នឹងកាលណាយើងរស់បានបេក្ខជនដែលល្អណាចាបងចាដូចបងប្អូនឬបានប្តីល្អអញ្ចឹងមិនបាច់ចាំឲ្យប្តីនឹងសន្យាតើគាត់រលួយបានហើយគាត់នឹងចង់ស្ដាមគ្រួសារឲ្យបងគ្រួសារយើងនឹងរីកចម្រើនអីចឹងវាប្លែកតែមើលអ្នកដឹកនាំក៏ដូចគ្នាដែរកាលណាយើងរើសបានមេឃុំចៅសង្កាត់ដែលល្អណាយើងយឹតមើលអត់មានជក់គ្រឿងញៀនអត់មានថឹកស្រាអត់មានមករួមធំបាក់អីថ្ងៃយើងគិតមើលតើមនុស្សបែបហ្នឹងតើដឹកនាំប្រទេសយើងមិនមែនដឹកនាំប្រទេសដឹកនាំឃុំសង្កាត់យើងនឹងទៅជាយ៉ាងណាយើងគិតមើលអញ្ចឹងយើងមិនបាច់មើលទៅបាក់ឃុំវែងឆ្ងាយព្រោះបោះឆ្នោតសារហ្នឹងគឺបោះឆ្នោតក្រុមឃុំសង្កាត់ទេយើងមិនបាច់ទៅមើលបេក្ខជនខាងលើទេយើងឲ្យប្រជាពលរដ្ឋយើងមើលឲ្យច្បាស់ព្រោះខ្ញុំក៏លើកឃើញខ្ញុំច្រើនតែនិយាយជាមួយប្រជាពលរដ្ឋយើងទៅគាត់ស្រឡាញ់បាក់ណាគាត់បោះឲ្យបាក់ហ្នឹងហ្មងចាចាបេក្ខជនដែលនៅខាងក្រោមហ្នឹងតើមានលក្ខណៈសម្បត្តិបែបម៉េចទេចាហើយខ្ញុំចង់បញ្ជាក់កន្លែងនេះតិចទៀតកាលណាយើងបោះឆ្នោតជាប់បាក់ណាមួយអញ្ចឹងយើងត្រូវដឹងច្បាស់ថាអ្នកដែលឈរបេក្ខជនអ្នកដែលគ្រប់គ្រងនៅឃុំសង្កាត់យើងគឺអ្នកដែលនៅឃុំសង្កាត់ផ្ទាល់ជាមួយយើងនេះគាត់គឺជាអ្នកឡើងទៅកាន់ការងារចាមិនមេបាក់ទៅកាន់ទេណាគឺអ្នកដែលឈរឈ្មោះនៅក្បែរយើងអញ្ចឹងខ្ញុំចង់ឲ្យបទឲ្យប្រជាពលរដ្ឋយើងតាមដានឲ្យច្បាស់ចាឲ្យបើសិនជាយើងចង់ឲ្យសង្គមយើងរីកចម្រើនឲ្យពោពេញទៅដោយសុខសន្តិភាពយើងត្រូវជឿយើងកុំប្រកាន់បាក់ពួកយើងត្រូវមើលឃើញណាល្អយើងប
ោះឲ្យអ្នកហ្នឹងទៅកុំប្រកាន់ថាអេប៉ះនេះប៉ះនោះយើងឃើញណាល្អមនុស្សហ្នឹងល្អយើងត្រូវបោះឲ្យម្នាក់ហ្នឹងបើមិនយើងបាល័យប្រកាន់ប៉ះពួកបើមិនជាអូប៉ះនេះល្អតែប៉ះមនុស្សប៉ះគ្រប់ត្រួតប៉ះនេះល្អតែខ្ញុំអត់ស្រឡាញ់ប៉ះហ្នឹងទេអញ្ចឹងយើងគ្រប់ត្រួតតែប៉ះយើងអត់គ្រប់ត្រួតមនុស្សល្អហ្នឹងអញ្ចឹងសង្គមយើងអាចមានមនុស្សល្អមកកាន់ការងារនេះបានចាចាបងចាការចូលរួមរបស់ខ្ញុំមានតែប៉ុណ្្នឹងចាអរគុណបងចាចាអរគុណច្រើនចាចាជំរាបលាបងចាដូចបងពិសីបានលើកឡើងគាត់ចង់ឲ្យមើលបេក្ខជនឈរឈ្មោះពិតជាល្អមែនទែនពិសីពិសីពិតជាស្ត្រីដែលយល់ដឹងបានច្រើនហើយគាត់ឋិតនៅក្នុងគេហៅថាជាអ្នកអភិក្រិតច្រើនក្នុងការនិយាយនេះជាការមើលឃើញរបស់ខ្ញុំវិញហើយខ្ញុំសូមគ្រប់គ្រងនៅអ្វីដែលពិសីបានលើកមកចាហើយពិតប្រកបណាស់យើងនេះយើងបោះឆ្នោតឃុំយើងមើលទៅលើបេក្ខជនឈរឈ្មោះជាសំខាន់បុគ្គលិកលក្ខណៈគាត់យ៉ាងម៉េចហើយគាត់យើងគាត់អាចធ្វើកិច្ចការនៅឃុំស្កាត់ជាមួយនឹងយើងហ្នឹងបានប្រសិទ្ធភាពកម្រិតណាយើងត្រូវតែមើលចាចាហើយយើងឃើញថាហើយវាជារឿងមួយដែលល្អដូចខ្ញុំដោយសារតែខ្ញុំធ្វើកិច្ចការលើកស្ទួយស្ត្រីហើយខ្ញុំចង់ឃើញបងប្អូនស្ត្រីដែលជាអ្នកបោះឆ្នោតហ្នឹងគ្រប់គ្រងស្ត្រីហ្នឹងហើយខ្ញុំសូមភ្ជាប់ជាមួយនឹងពិស័យថាវាជាឱកាសមួយល្អមែនទែនសម្រាប់យើងជាស្ត្រីក្នុងការបង្ហាញពីឥទ្ធិពលរបស់យើងក្នុងការផ្លាស់ប្ដូរការដឹកនាំបានន័យថាអ្វីដែលយើងមិនទាន់ពេញចិត្តហ្នឹងយើងបដូរអ្នកនយោបាយឲ្យចាប់ផ្ដើមគិតអំពីរឿងយើងរឿងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋទាំងបុរសទាំងស្ត្រីហើយជាពិសេសគិតគូរអំពីការចូលរួមរបស់ស្ត្រីឲ្យសកម្មហ្នឹងឲ្យកាន់តែសកម្មថែមទៀតហ្នឹងគឺជាឱកាសមួយសម្រាប់យើងជាស្ត្រីក្នុងការបោះឆ្នោតឃុំនេះវាជាពេលវេលាមួយដែលយើងប្រើប្រាស់ឥទ្ធិពលរបស់យើងក្នុងបង្ហាញទៅអ្នកដឹកនាំទាំងអស់ថាកម្លាំងស្ត្រីនឹងអាចផ្លាស់ប្ដូរអ្វីៗបានព្រោះខ្ញុំធ្លាប់លើកមុនកន្លងមកតែងតែនិយាយថាវាជាឱកាសមួយដែលយើងត្រូវតែបង្ហាញពីសក្តានុពលរបស់យើងយើងរួបរងគ្នាក្នុងនាមជាស្ត្រីហ្នឹងយើងគ្រប់គ្រងឲ្យបង្ហាញទៅគណៈបកទាំងអស់ថាយើងពិតជាអាចផ្លាស់ប្ដូរពួកគេបានខ្ញុំនិយាយនេះខ្ញុំចង់បញ្ជាក់ថាខ្ញុំបានធ្លាប់ជួបប្រធានបកមួយចំនួនគាត់លើកមកថាឲ្យគេគិតគូរស្ត្រីមិនបើខ្លួនយើងស្ត្រីមិនទាន់បានបង្ហាញអំពីឥទ្ធិពលក្នុងការបដូរគេបាននៅពេលអ្នកឯងបង្ហាញពីឥទ្ធិពលក្នុងការបដូរគេបានគេនឹងគិតគូរអ្នកឯងចាចាប់ផ្ដើមពីយើងទាំងអស់ចាអញ្ចឹងយើងកន្លែងនេះខ្ញុំមើលឃើញថាមានឱកាសនេះហើយដែលជាពិសេសបោះឆ្នោតឃុំនេះហើយដែលយើងត្រូវតែមើលបេក្ខជនមួយមួយហ្នឹងហើយជាពិសេសយើងគ្រប់គ្រងស្ត្រីដែលមានតែ 27% ជាងទេយើងហេតុអីយើងមិនគ្រប់គ្រងកន្លែងហ្នឹងបាទដោយសារតែបេក្ខជនឈរឈ្មោះតិចហើយបេក្ខជនទាំងនោះជាការប៉ັດសិតបានជ្រើសរើសគេហៅថា scan រើសអ្នកពិសេសហើយបានคล้ายទៅជាមេឃុំคล้ายជាបេក្ខជនឈរឈ្មោះហើយយើងដឹងហើយនៅក្នុងច្បាប់បោះឆ្នោតបេក្ខជនមេឃុំចៅសង្កាត់ក្តីសមាជិកក្រុមប្រឹក្សាឃុំស្កាត់អាចឈរឈ្មោះបានអ្នកនឹងត្រឹមតែចេះសរសេរហើយនឹងចេះអានអក្សរតិចតួចល្មមសំរុំទេមិនត្រូវការមានកម្រិតវប្បធម៌អីខ្ពង់ខ្ពស់អីទេចាអញ្ចឹងហើយវាជារឿងមួយដែលយើងឃើញថាស្ត្រីមួយចំនួនក៏លោកបានរៀនសូត្រតិចល្មមសំរុំក្នុងការធ្វើកិច្ចការនៅដឹកនាំឃុំហើយបរិះមួយចំនួនហ្នឹងគាត់ក៏មិនសូវចេះអសរដែរក៏ឡោមមកតាមដែលយើងដឹងបរិះមួយចំនួនដែលដឹកនាំឃុំហ្នឹងក៏មិនសូវចេះ
សរសេរអសអានអសអីឲ្យបានត្រឹមត្រូវណាស់ណាដែរអញ្ចឹងយើងគួរតែផ្ដល់ឱកាសឲ្យស្ត្រីដើម្បីឲ្យគាត់ខ្លាយទៅជាអ្នកដឹកនាំនៅមូលដ្ឋានយើងមើលទៅជំនាន់ដើមម្ដាយរបស់យើងភាគច្រើនមិនសូវបានរៀនសូត្រហើយគាត់ដឹកនាំផ្ទះមួយដែលមានកូន18អ្នក10អ្នក11អ្នកហើយដឹកនាំជុំជ្រែងក្នុងគ្រួសារឲ្យមានក្តីសុខហើយរុងរឿងនឹងហើយម្ដាយរបស់យើងនឹងគឺថាអត់មានការយល់ដឹងច្រើនទេអ្នកខ្លះអត់ចេះអសតលអសគាត់ក៏អាចដឹកនាំនៅក្នុងផ្ទះគាត់បានអញ្ចឹងភូមិឃុំដ៏តូចមួយនេះក៏គាត់អាចដឹកនាំភូមិឃុំនឹងបានបើសិនជាយើងផ្ដល់ឱកាសឲ្យគាត់ហើយការពេលដែលគាត់ចូលទៅក្នុងភូមិឃុំនេះហើយគេមានវិធានការផ្សេងផ្សេងក្នុងការជួយជ្រោមជ្រែងគាត់ឲ្យខ្លាយទៅជាអ្នកដឹកនាំមួយល្អហើយអាចគេហៅថារៀនធ្វើការបដារៀនសូត្របដាជាមួយនឹងការបណ្ដុះបណ្ដាលរបស់ក្រសួងមហាផ្ទៃក្តីអ្នកអង្គការសង្គមស៊ីវិលក្តីនឹងជួយដល់អ្នកទាំងអស់គ្នាទាំងស្ត្រីទាំងបុរសនឹងផងដែរចាចាខ្ញុំសូមបន្ថែមបងតិចពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតបងពាក់ព័ន្ធជាមួយនឹងបងជនពិការដែលគាត់មានសមត្ថភាពអីមិនគ្រប់គ្រាន់ណាចាតើពួកគាត់អាចបោះឆ្នោតបានអត់បងពួកគាត់បើគាត់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតគាត់ត្រូវតែបោះឆ្នោតបានហើយអ្នកដែលជាពិសេសយើងមើលអ្នកជនពិការទី1គាត់ដែលអ្នកអត់មានលទ្ធភាពក្នុងការបោះឆ្នោតដោយខ្លួនឯងអញ្ចឹងនៅក្នុងនីតិវិធីគេតម្រូវឲ្យគាត់នឹងអាចជ្រើសរើសអ្នកណាម្នាក់ដែលគាត់ទុកចិត្តបំផុតហើយជានីតិជនអ្នកដែលគ្រប់អាយុបោះឆ្នោតហ្នឹងត្រូវតែនាំគាត់ហ្នឹងទៅបោះឆ្នោតអាចគាត់មានគាត់អាចនាំយកមនុស្សអ្នកណាម្នាក់ទៅជាមួយដើម្បីជួយបោះឆ្នោតឲ្យគាត់ហើយឬក៏បើសិនជាគាត់មិនទុកចិត្តណាទាំងអស់រស់អ្នកណាក៏អត់បានគាត់អាចស្នើសុំទៅប្រធានកាយឡ័យបោះឆ្នោតហ្នឹងរោគអ្នកណាម្នាក់ដើម្បីជួយគាត់នៅពេលដែលគាត់ដើរចូលក្នុងបន្ទប់សម្ងាត់បោះឆ្នោតហ្នឹងហើយពេលហ្នឹងគាត់អាចប្រាប់អ្នកបោះឆ្នោតហ្នឹងអ្នកដែលជួយជំនួយការដែលជំនួយគាត់ក្នុងការបោះឆ្នោតហ្នឹងអាចប្រាប់ថាខ្ញុំចង់ស្រឡាញ់ទៅគណៈបកណាមួយចឹងហើយគេនឹងគូសតាមអ្វីដែលគាត់ចង់បានចាហើយទី2ជនពិការដែលលោកមានអត់មានម្រាមដៃស្ដាំចូលដៃស្ដាំឬក៏ឆ្វេងហ្នឹងដែលគាត់ពិការអត់មានហ្នឹងគាត់អាចប្រើប្រាស់ដៃបន្តរបស់គាត់ហ្នឹងជ្រលក់ក្នុងទឹកខ្មៅដែលពេលដែលគាត់បោះឆ្នោតហើយគាត់អាចប្រើម្រាមដៃណាមួយដែលគាត់អាចជ្រលក់បានឧទាហរណ៍អត់មានម្រាមដៃស្ដាំចូលចឹងគាត់អាចប្រើដៃកដាលអត់មានដៃកដាលអាចប្រើនាងដៃបន្តរហូតទាំងអស់ហើយចុងក្រោយអត់មានទាំងអស់ហ្នឹងគេអាចប្រើកែងដៃប្រើកន្លែងណាមួយដែលនៅលើរាងកាយរបស់អ្នកពិការហ្នឹងក៏អាចប្រើបានដែរចា៎ហើយចំពោះជនពិការក្តីស្ត្រីដែលមានផ្ទៃពោះក្តីកូនខ្ចីក្តីប្រសងក្តីលោកអាចមានអត្តភាពក្នុងការចូលបោះឆ្នោតមុនគេចា៎ចា៎ពាក់ព័ន្ធជាមួយនឹងបងប្អូនជាពលរដ្ឋដែលមានមុខរបរធ្វើឡានណាបងដៃគាត់បើដៃគាត់ប្រឡាក់អីទៅប្រាក់ប្រឡាក់ព្រេងចា៎ខ្មៅចា៎ខ្ចោដៃគាត់ហ្នឹងជាទូទៅខ្មៅរហូតខ្ចោដៃរឹងខ្ចោអញ្ចឹងដូចថាគាត់ប្រកបមុខរបរអីដែលជាងឡានជាងចាអេឡិចត្រូនិកអីចឹងណាចាអញ្ចឹងគាត់ត្រូវធ្វើមកចឹងមុនពេលទៅបោះឆ្នោតមុនពេលបោះឆ្នោតងាយបំផុតគឺគាត់ត្រូវលាងដៃឲ្យស្អាតចាលាងដៃហើយអាក្នុងរឹមកញ្ចក់គាត់នឹងកញ្ចក់ដៃគាត់បើនេះអីអាចកាត់ឲ្យស្អាតទៅហើយរស់ស្អីលាងតាមរឹមកញ្ចក់នឹងធ្វើម៉េចកុំឲ្យដៃគាត់នឹងធ្វើឲ្យមន្ត្រីកាយឡ័យនឹងគាត់សង្ស័យថាអ្នកនឹងព្យាយាមបោះឆ្នោតពីរដងចាអញ្ចឹងហើយយើងត្រូវតែស្រមួលខ្លួនឯងឲ្យស្អាតស្អាតទៅកុំឲ្យមានការកាលណាយើងទៅដល់ហើយសាប់តែគេអត់ឲ្យបោះឆ្នោតឲ្យវល់ត្រឡប់មកវិញអីចឹងហើយបានឲ្យមកលាងដៃឡើងវិញហើយនេះខ្ញុំគិតថាអ្នកខ្លះគាត់អាចធ្វើត្រឡប់មកវិញមកបោះឆ្នោតម្ដងទៀតមែនប៉ុន្តែអ្នកខ្លះអាចបោះបង់ឱកាសហ្នឹងអត់បោះឆ្នោតទេអញ្ចឹងដើម្បីមានឱកាសឬក៏ស្រមួលដល់ខ្លួនឯងប្តីហើយដើម្បីបានប្រើប្រាស់
គេហៅសិទ្ធិអំណាចក្នុងនាមម្ចាស់ឆ្នោតហ្នឹងយើងគួរតែអ្នកដែលមានដៃប្រឡាក់ជាជាងឡានជាងម៉ូតូអីហ្នឹងគួរតែលាងដៃឲ្យស្អាតមុននឹងទៅបោះឆ្នោតនៅថ្ងៃបោះឆ្នោតហ្នឹងចា៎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 អរគុណច្រើនបងស្រីដូចជាបងស្រីបានជម្រាបហើយយើងគួរតែទៅបោះឆ្នោតទាំងអស់គ្នាដែលសម្លឹកសម្លឹកឆ្នោតរបស់បងប្អូនមួយសម្លឹកហ្នឹងគឺសំខាន់ខ្លាំងណាស់ជាពិសេសគឺអ្នកបោះឆ្នោតស្ត្រីមានរហូតដល់ 53% ចា៎គឺសូមអំពាវនាវឲ្យទៅបោះឆ្នោតទាំងអស់គ្នាចា៎ហើយដែលយើងដឹងថាបេក្ខជនចូលឈ្មោះជាស្ត្រីមាន26%ជាង27ចា26ចា27.26ចា៎ហើយយើងចា៦27.26%ចាដូច្នេះសូមទៅជួយបោះឆ្នោតគាំទ្រស្ត្រីទាំងអស់គ្នាដែលយើងដឹងថាការជាប់ជាបេក្ខជនជាក្រុមប្រឹក្សាឃុំរបស់គាត់ហ្នឹងគឺជួយដោះស្រាយបញ្ហាសង្គមទាំងមូលទាំងបុរសក្តីស្ត្រីក្តីកុមារក្តីយុវជនក្តីចាដែលយើងឃើញថាប្រយោជន៍រួមគឺយើងទទួលបានទាំងអស់គ្នាចាឥឡូវនេះក៏ពេលវេលាក៏ឈានចូលមកដល់ទីបញ្ចប់ផងដែរចានឹងខ្ញុំក៏សូមអរគុណដល់ចាប្រិយមិត្តបងប្អូនពុកម៉ែមីងមីងដែលកំពុងតែដាក់តាមដានស្ដាប់សម្លេងសង្គមស៊ីវិលតាំងពីដើមរហូតមកដល់ចប់ចាហើយក៏អរគុណអ្នក caller ចាអ្នកចូលរួមមួយចំនួនផងដែរក៏បានចូលរួមជាមតិយោបល់តាមរយៈប្រព័ន្ធទូរស័ព្ទក្តីតាមរយៈ comment Facebook Live ក្តីចាក៏អរគុណពួកគាត់ផងដែរសម្រាប់ការចូលរួមមកកាន់កម្មវិធីរបស់យើងហើយជាពិសេសក៏អរគុណផងដែរសម្រាប់ការវាគ្មិនរបស់យើងការបងស្រីចាដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃមកចូលរួមផ្ដល់ជាបទពិសោធន៍និងចំណេះដឹងប្លែកៗនិងចំណេះដឹងផ្សេងៗពាក់ព័ន្ធជាមួយនឹងការលើកស្ទួយស្ត្រីនិងការបោះឆ្នោតដែលជិតមកដល់ខាងមុខនេះចាខ្ញុំនឹងកម្មវិធីនឹងក្រុមកម្មវិធីនាងខ្ញុំនឹងក្រុមការងារចាក៏អរគុណក៏សូមជម្រាបលាផងដែរចា